chiến chỗ đó đâu prang trong năm pi pon một hai buồn đi khát mùi chủng nuôn cho bằng tuần lê sáp ban proca ao cả sẽ có ạ thưa sai prang đời xa khắc khát tức có pi rót tha pi bal prote chất kháng đại chủng rung ao cả sẽ có không prang bằng co bằng can pol trong lúc giải pil chất đập ngay đam khai mẹ cả ní ban proca ao cả sẽ có ạ thưa sai prang gram head pol khắc tức khả năng cả sẽ có ăn ăn thá bánh hà ní cao biên du một hơi ai rót tha pi bal nội tại khmien đầm nọ sai កសិករនៅស្រុកបាកានខេត្តពោធិ៍សាត់លោកនួនឈិនបានប្រាប់វិទ្យានៅថ្ងៃទី9មករានេះថាកាលពីរដូវប្រាំងឆ្នាំមុនលោកបន្ថយការដាំដុះពី2ហិកតាមកសល់1ហិកតាដោយសារខ្វះទឹកចំណែករដូវប្រាំងឆ្នាំនេះលោកសម្រេចមិនបង្កបង្កើនផលតែម្ដងដោយសារទឹកកាន់តែតិចស្របពេលដែលរដ្ឋាភិបាលខេត្តចេញប្រកាសបែបនេះលោកបញ្ជាក់ថាបញ្ហាខ្វះទឹកធ្វើស្រែប្រាំងតែងកើតមានជារៀងរាល់ឆ្នាំ ចំណែកកសិករម្នាក់ទៀតនៅស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងលោកស្ងួនយឿនបានឲ្យវាឌីដឹងថាការហាមឃាត់មិនឲ្យធ្វើស្រែប្រាំងនៅឆ្នាំនេះនឹងបង្កផលប៉ះពាល់ដល់ជីវភាពពលរដ្ឋដែលធ្វើស្រែប្រាំងឬស្រូវប្រដេញទឹកបានតែម្ដងក្នុងមួយឆ្នាំលោកបន្តថាមូលហេតុដែលបណ្ដាលឲ្យខ្វះទឹកជារៀងរាល់ឆ្នាំបែបនេះគឺដោយសារតែអាជ្ញាធរមិនព្រមធ្វើតាមការស្នើរបស់ប្រជាពលរដ្ឋដែលជំរុញឲ្យមានការសាងសង់ទំន
បាទតាមសេចក្តីប្រកាសរបស់រដ្ឋបាលខេត្តពោធិ៍សាត់ខេត្តកំពង់ឆ្នាំងនិងខេត្តស្វាយរៀងបានលើកឡើងនៅហេតុផលដូចដូចគ្នាថាកសិករមិនគួរបង្កបង្កើនផលជាលើកទី 2 នោះឡើយ ព្រោះចំនួនទឹកមិនមានសមាមាត្រជាមួយទំហំដីស្រែបណ្ដាលឲ្យលើផែនការផ្គត់ផ្គង់ទឹកប្រមាណពី 600,000 ដល់ជាង 20,000 ហិកតារដ្ឋបាលខេត្តនីមួយៗបញ្ជាក់ថាការផ្អាកការបង្កបង្កើនផលស្រូវប្រាំងជាលើកទី 2 នឹងត្រូវធ្វើឡើងក្រោយបញ្ចប់ការប្រមូលផលស្រូវក្នុងខែមករារហូតដល់ខែឧសភាអាជ្ញាធរសង្កត់ធ្ងន់ថាប្រសិនបើកសិករនៅតែបន្តធ្វើស្រែប្រាំងនោះរដ្ឋបាលខេត្តមិនទទួលខុសត្រូវ លើការខ្វះខាតទឹកស្រោចស្រពដំណាំហើយអាចនឹងជួបប្រទះការខ្វះទឹកប្រើប្រាស់ជាប្រចាំថ្ងៃខ្វះទឹកសម្រាប់សត្វពាហនៈនិងខាតបង់ថវិកាបន្ថែមទៀតក៏ប៉ុន្តែកសិករភាគច្រើនបានបង្ហាញការហួសចិត្តចំពោះហេតុផលរបស់អាជ្ញាធរស្របពេលដែលកម្ពុជាជាប្រទេសសម្បូរទឹកមានបឹងស្ទឹងនិងទន្លេដែលមានរដូវទឹកឡើងទឹកសម្រកទៀងទាត់ជារៀងរាល់ឆ្នាំពួកគាត់ថាបើរដ្ឋាភិបាលអនុវត្តនយោបាយទឹកដោយកសាងអាងស្តុកទឹក ស្ដារប្រព័ន្ធធារាសាស្ត្រនិងមានដំណាភៀបក្នុងការផ្គត់ផ្គង់ទឹកឲ្យបានត្រឹមត្រូវបញ្ហាមួយនេះគឺមិនមែនអូសបន្លាយរាប់ឆ្នាំបែបនេះឡើយវាឌីមិនទាន់អាចសុំការបកស្រាយបន្ថែមពីបញ្ហានេះពីអ្នកនាំពាក្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទកញ្ញាអឹមរចនាបាននៅឡើយទេនៅថ្ងៃទី 9 ខែមករានេះតែកតិនរឿងនេះក្រុមប្រឹក្សាភិបាលរបស់អង្គការសាមគ្គីភាពកសិករកម្ពុជាលោកឌីកុនធាបានចាត់ទុកថា ការប្រកាសឲ្យកសិករផ្អាកធ្វើស្រែប្រាំងនៅឆ្នាំនេះគឺជាកំសោយរបស់រដ្ឋាភិបាលក្នុងការអនុវត្តនយោបាយទឹកខណៈទំនួលខុសត្រូវពិតប្រាកដរបស់អាជ្ញាធរគឺការធានាលើសិទ្ធិរាជភាពប្រព័ន្ធធារាសាស្ត្រដែលអាចនាំឲ្យកសិករធ្វើស្រែបានគ្រប់រដូវលោកបន្តថារដ្ឋាភិបាលគួរពង្រឹងបន្ថែមទៅលើការអនុវត្តនយោបាយទឹកដោយទម្លាក់ថវិកាជាតិឲ្យមន្ត្រីកសិកម្មស្ដារឬក៏សាងសង់ប្រព័ន្ធធារាសាស្ត្របន្ថែមទៀតនិងរក្សាដំណ
ជំនាញកសិកម្មនិងប្រជាកសិករបានជំរុញឲ្យរដ្ឋាភិបាលមានយន្តការដោះស្រាយបញ្ហាមួយនេះជាបន្ទាន់ដោយរិះរោគវិធីសាស្ត្រផ្គត់ផ្គង់ទឹកនិងធានាទៅលើនិរន្តរភាពយូរអង្វែងដើម្បីលើកស្ទួយវិស័យកសិកម្មជីវភាពរបស់ប្រជាពលរដ្ឋជាជាងការប្រកាសឲ្យផ្អាកធ្វើកសិកម្មដូចពេលនេះខ្ញុំបាទសែនសច្ចៈ VOD